សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកយកនៅរបៀបដំឡើងកម្មវិធី Instagram How to install Instagram in Play Store នៅក្នុងកម្មវិធី Play Store នេះinstall សូមបងប្អូនជួយចុច Subscribe ឲ្យខ្ញុំបាទមួយផងដើម្បីទទួលបាននូវចំណេះដឹងនិងវីដេអូថ្មីទាក់ទងទៅនឹង technology ថ្មីបន្ថែមទៀតបាទសូមអរគុណគ្រប់ 100% គឺចាប់ផ្ដើម installing នេះដោយសារខ្ញុំភ្ជាប់កម្មវិធីលេខកូដក្នុងហ្នឹងខ្ញុំយកអូខេដើម្បីងាយស្រួលពេលយើងបើកទៅអ្នកដទៃប្រើមិនបានហើយបងប្អូនសូមចុចលើ open open ដោយសារមិញខ្ញុំជាប់លេខកូដណាដោយសារខ្ញុំមានស្រាប់អញ្ចឹងភ្ជាប់ជាមួយនឹងកម្មវិធី Facebook ខ្ញុំមកទៅនេះទៅរកកម្មវិធី Instagram នេះយើងទៅ download មកថ្មីយើងចុចទៅបើកវាជាប់លេខកូដនេះសូមបញ្ជាក់ទៅថាយើងដោយសារតែយើងបានដាក់លេខកូដខ្ញុំផ្លិច Gmail ចឹងខ្ញុំចូលទៅយកសិននេះ
complete password បាទហើយចឹងខ្ញុំដាក់សាថ្មីនេះជា Instagram ទៅដល់ download ថ្មីអរគុណសម្រាប់បងប្អូននៅតាមដានវីដេអូមួយនេះបងប្អូនចង់ download ចាំ complete ចូលទៅក្នុង YouTube មើលក្នុង link download បាទអរគុណជំរាបលាទាំងអស់គ្នា